តំបន់ដែលស្មុកស្មាញទឹកលិចផងយ៉ាប់ហៀហូចាក់សាបចាក់អីហៀហូប៉ុន្តែបើយើងគិតពីភាពស្មុកស្មាញវាស្មុកស្មាញមែនប៉ុន្តែប្រជាពលរដ្ឋលោកចូលរួមអាកន្លែងនេះដែលខ្ញុំអរគុណទាំងអស់គ្នាសន្ទឹមខ្ញុំអរគុណខ្ញុំសូមអរគុណដល់បងប្រុសតែគាត់ជាម្ចាស់អិចអាសាសើឈូសនេះគាត់ជួយគាត់នៅតាពាំងហ្នឹងគាត់ចេញមកជួយជួយឈូសឲ្យកូនចៅមកជួយថ្ងៃនេះគាត់មកមើលទៀតអញ្ចឹងការចូលរួមទាំងអស់គ្នាខ្ញុំឃើញថាវាពិបាកមែនវាស្មុកស្មាញមែនប៉ុន្តែឃើញប្រជាពលរដ្ឋលោកចូលរួមសស្រាក់ស្រាមហ្មងចូលរួមមែនទែនហ្មងមើលក្នុងតែមួយថ្ងៃម្សិលមិញមួយថ្ងៃឃើញរូបអស់រូបអស់ឡានផ្លូវមើលទៅលំធំហ្មងអាហ្នឹងទី1ទី2ទៅខាងនេះទៀតក៏ឃើញយ៉ាងដែរឥឡូវឃើញអ្នកស្រុកឃើញទៅពេលដែលចាប់ដើមឈូសបើកតលាយទៅដល់ព្រំដីរបស់ខ្លួនឯងមួយមួយទៅឃើញផ្លូវហ្នឹងកាន់តែធំធំមែនទែនអានេះហើយតែខ្ញុំចង់បានដែលប្រជាខ្ញុំជាអាជ្ញាធរចង់បានថាចង់បានយ៉ាងម៉េចចង់បានថាប្រជាពលរដ្ឋលោកចូលរួមសบายនឹងការចូលរួមមើលទៅវាពិបាក ភ្នែកពិបាកអីឃើញឲ្យគាត់ចូលរួមពេលទៅចូលរួមទៅស្អីក៏ដោយកន្លែងណាក៏ដោយឲ្យតែប្រជាពលរដ្ឋចូលរួមមួយអាជ្ញាធរធ្វើស្អីក៏បានជោគជ័យធ្វើអីក៏បានអីទាំងអស់ដែរអញ្ចឹងខ្ញុំជួបមុខឲ្យលោកអាបាខណ្ឌពូសែនជ័យលោកសក់កញ្ញរិទ្ធជួបមុខឲ្យអាយដាមគង់សេងអាបារាជធានីភ្នំពេញខ្ញុំសូមអរគុណដល់ប្រជាពលរដ្ឋយើងទាំងអស់គ្នាតែថាมันបានអីក៏បានជួយរស់ទាំងអស់គ្នាដែលអត់មានបញ្ហាអត់មានអីចំណែនគ្នាអីឃើញរស់រស់ទាំងអស់គ្នាអញ្ចឹងហើយបានថាធ្វើទៅដើម្បីប្រយោជន៍យើងទាំងអស់គ្នាដើម្បីឲ្យវាស្អាតផ្លូវផងកុំឲ្យវាយ៉ាងម៉េចយ៉ាងម៉េចទៀតជំរាបដោះស្រាយគ្នាតទៀតបាទសូមអរគុណ។